ជម្រាបសួរថ្ងៃនេះដែលខ្ញុំនឹងបង្រៀនពីពាក្យពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យជាភាសាចិនសម្រាប់ពាក្យដែលប្រើប្រាស់ពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យក្នុងភាសាចិនគេផ្ដើមដោយស៊ីងឈីស៊ីងឈីពាក្យទី1ស៊ីងឈីអ៊ីស៊ីងឈីអ៊ីស៊ីងឈីអ៊ីបានន័យថាថ្ងៃច័ន្ទពាក្យទី2ស៊ីងឈីអ៊ើស៊ីងឈីអ៊ើបានន័យថាថ្ងៃអង្គារពាក្យទី3 Sing Chi San Sing Chi San ថ្ងៃពុធ Sing Chi Si Sing Chi Si ថ្ងៃព្រហស្បតិ៍ពាក្យទី5 Sing Chi Wu Sing Chi Wu ថ្ងៃសុក្រពាក្យទី6 Sing Chi Liu Sing Chi Liu ថ្ងៃសៅរ៍ពាក្យទី7 Sing Chi Tianឬក៏星期日星期天星期日បានន័យថាថ្ងៃអាទិត្យ